ចម្រើនពរនេះគឺជាកន្លែងទី2បន្ទាប់ពីបានទៅទស្សនានៅវត្តយេលេហើយក៏ធ្វើដំណើរមកទីក្រុងយ៉ាងកនវិញក៏កន្លែងនេះគឺនៅក្នុងទីក្រុងតែម្ដងក៏មិនដូចកន្លែងទី1ទេដែលមានចម្ងាយឆ្ងាយប្រមាណជា20ជាងគីឡូម៉ែត្រក៏ហើយកន្លែងនេះមានឈ្មោះថាកប៉ាអេផាកូដាក៏ដែលបានតម្កល់នៅព្រះជង្គង់កែវបងណាព្រះជង្គង់កែវរបស់ព្រះសម្មាសម្ពុទ្ធនិងតម្កល់នៅព្រះអធិធាតុរបស់ព្រះអរហន្តពីរអង្គទៀតបងនៅទីនេះនៅទីនេះគឺកសាងឡើងនៅក្នុងឆ្នាំ1952និងបានបញ្ចប់នៅក្នុងឆ្នាំ1956ក្នុងគោលបំណងគម្រប់ពុទ្ធសាសនាគម្រប់2500ឆ្នាំដោយនាយករដ្ឋមន្ត្រីនៃប្រទេសភូមានាសម័យកាលនោះកន្លែងនេះគឺជាកន្លែងដែលគួរទីជាថ្លាមួយសម្រាប់ពុទ្ធសាសនិកទូទៅបងហើយក្នុងអគារនេះទាំងមូលគឺមានរាងជារង្វង់មូលក៏ដោយផ្កាឈូកបាទបើសិនជាយើងមើលពីខាងក្រៅគឺរចនាបថការធ្វើហ្នឹងគឺដោយផ្កាឈូកបាទហើយនេះគឺជាសកម្មភាពរបស់ព្រះសង្ឃនិងពុទ្ធបរិស័ទដែលមុននឹងអញ្ជើញពីប្រទេសកម្ពុជាធ្វើកិច្ចនមស្ការចាប់ក៏យើងមានការទូលព្រះសិរិកធាតុបងមានតែប៉ុណ្្នឹងបើនៅក្នុងទីហ្នឹងគឺទីធ្លាហ្នឹងគឺមានតែប៉ុណ្្នឹងបើខ្ញុំអាចទស្សនាបានបើនៅទីតាំងអាត្មាក៏បានថតខ្លះៗដែរបើចំពោះសកម្មភាពពុទ្ធបរិស័ទក៏ដូចជាទីតាំងនៅកន្លែងនេះមិនមានអីច្រើនទេបើនៅទីនេះគាត់ថានៅកន្លែងនេះគឺមានតម្កល់ព្រះសិរិកធាតុដែលសំខាន់បងនៅក្នុងប្រទេសភូមាគឺសម្បូរណាស់បងសម្បូរជាពិសេសគឺព្រះកេសាធាតុបងព្រះកេសាធាតុគឺសម្បូរនិងព្រះសិរិកធាតុផ្សេងៗគឺនៅក្នុងប្រទេសភូមាហ្នឹងគឺសម្បូរតែម្ដងបងវត្តភាគច្រើនការកសាងចេតិយអីហ្នឹងគឺតម្កល់នៅព្រះសិរិកធាតុព្រះកេសាធាតុបើសិនជាអត់មានរបស់ទាំងអស់នោះទេគឺមានការតម្កល់នៅព្រះពុទ្ធបដិមាដូចស្រុកខ្មែរយើងទេបងចេតិយគឺភាគច្រើនគឺតម្កល់នៅធាតុរបស់ពុកម្ដាយឬក៏បងប្អូនសាច់ញាតិជាដើមបងវីដេអូនេះគឺមានតែប៉ុណ្្នឹងបងនៅក្នុងវត្តកប៉ាអេបងនេះគឺជាកន្លែងទី2បងបន្ទាប់ពីចាញ់ពីកន្លែងនេះទៅគឺទៅមកកន្លែងទៀតបងជាកន្លែងទី3ក្នុងថ្ងៃទី1នេះបងហើយកន្លែងនេះគឺជាវត្តដែលបានតម្កល់នៅព្រះពុទ្ធបដិមាក៏ដែលមានកម្ពស់14ម៉ែត្រហើយចំពោះព្រះពុទ្ធបដិមានៅទីនេះគឺមានការរៀបចំទ្រង់គ្រឿងដូចជាស្ដេចនៅក្នុងវត្តនេះវត្តនេះមានឈ្មោះថាកប៉ាអេផាកូដាដែលនៅមិនឆ្ងាយពីកន្លែងទី2ទេគឺនៅគៀកគ្នាបងអញ្ចឹងញោមសូមអញ្ជើញមកទស្សនាវីដេអូខ្លះនៅក្នុងកន្លែងទី3នេះបងជារូបពុទ្ធកុំច្រឡំថាព្រះសង្ឃត្រីគឺជារូបពុទ្ធគ្រាន់តែឡើងការត្រង់គ្រឿងបន្ថែមជាការតុបតែងថែមជាកត់ខ្សែក្រវ៉ាត់បើជាមួយនឹងតំ นิมนต์นะครับ สันโมอะระหะโตสัมมาสัมพุทธติโปจะเยมิโยตังพรมังเสรสามยเมียมิตังจะพรมังอิเมสกาเลอภิปุจเยมิ អង្គ กุณสังโยตังสังฆังภูริสมอายกำจัดกองอัปปนังกจังมายอาเชียจิจาชายตายไปเมียนตายกำลังอันเทียปัญญาเรียเทียปราเทียนกองปัญญาเรียใสเมียนสม នាំចូលផ្សារ។